បាទជម្រាបសួរបងប្អូនទាំងគ្នាបាទមិត្តភ័ក្តិទាំងគ្នាដែលតែងតែប្រើប្រាស់និងពិសាទឹកបាទជាប្រចាំថ្ងៃបាទថ្ងៃនេះមកលាងសម្អាតនៅស្នូលចម្រោះទឹក Beyond Water ដែលជាបាទគ្រឿងចម្រោះទឹករបស់ក្រុមហ៊ុនស៊ូលៀនដែលបំពង់នេះគឺគេហៅថា ceramic បាទដែលមានរហូតដល់80លានលូទូចទូចណាបាទល្អិតមែនទែនមើលមិនឃើញទេហើយមានប្រសិទ្ធភាពខ្លាំងនៅក្នុងការចាប់នៅបាក់តេរីណាបាទក៏ដូចជាក្អែលស្លែក៏ដូចជាមេរោគណាបាទដែលបងប្អូនបាទតែងតែជ្រើសរើសពិសាណាបាទជាពិសេសគឺអ៊ំពូមីងណាបាទពិសាបាទទឹកដែលបាទអឺគិតថា OK ឃើញថ្លាគឺផឹកទៅគឺថាល្អតែតាមពិតនៅពេលដែលយើងមកមើលជាក់ស្ដែងបាទនេះគឺពោពេញទៅដោយបាទ អឺបាក់តេរីណាបាទមេរោគដែលបងប្អូនហូបទៅគឺប្រឈមខ្លាំងជាមួយនឹងបញ្ហាជំងឺមហារីកគ្រោះក្នុងប្រមាត់គ្រោះក្នុងត្រងនោមជាដើមដែលធ្វើឲ្យយើងខាត់បងនៅថវិកាច្រើនបងប្អូននៅពេលដែលយើងឈឺម្ដងម្ដងទៅព្យាបាលអស់ច្រើនណាបងប្អូនអញ្ចឹងដើម្បីកាត់បន្ថយការចំណាយកុំភ្លេចនៅក្នុងការជ្រើសរើសជាមួយនឹងម៉ាស៊ីនចម្រោះទឹក Beyond Water ដែលអាចចាប់បានជាមួយនឹងបាក់តេរីណាបាទហើយនឹងមេរោគបានយ៉ាងល្អនៅពេលដែលយើងពិសាទៅគឺមានទំនុកចិត្តណាបាទ OK ណាបាទចាប់អារម្មណ៍កំងឥឡូវនេះណាបាទ។